មានចម្ងល់ពីរបៀបពិនិត្យស្ថានភាពលេខ IMEI របស់អ្នកមែនទេនេះជារបៀបសាមញ្ញងាយងាយរបៀបទី1បើក web browser តាមរយៈ computer ឬទូរស័ព្ទរបស់អ្នករួចចូលទៅកាន់ website www.eirs.gov.kh បន្ទាប់មកបញ្ចូលលេខ IMEI នោះអ្នកនឹងទទួលបានលទ្ធផលស្ថានភាពលេខ IMEI ភ្លាមៗរបៀបទី2ទាញយកកម្មវិធីទូរស័ព្ទចល័ត IMEI KH ដែលមាននៅលើ App Store, Google Play និង App Gallery រួច scan barcode លេខ IMEI ឬបញ្ចូលលេខ IMEI នោះអ្នកនឹងទទួលបានលទ្ធផលស្ថានភាពលេខ IMEI ភ្លាមៗរបៀបទី3ប្រើប្រាស់សេវា USSD ដោយចុចផ្កាយ1 2 0 5ទ្រុងជ្រូករួចចុចបញ្ជូននៅលើទូរស័ព្ទរបស់អ្នកហើយធ្វើតាមការណែនាំនោះអ្នកនឹងទទួលបានលទ្ធផលស្ថានភាពលេខ IMEI ភ្លាមៗតាមរយៈសារខ្លីរបៀបទី4អ្នកក៏អាចពិនិត្យស្ថានភាពលេខ IMEI តាមរយៈការប្រើប្រាស់សេវាសារខ្លីដោយវាយ C H K ដកឃ្លាលេខ IMEI 15ខ្ទង់រួចចុចបញ្ជូនទៅលេខ1 2 0 5នោះអ្នកនឹងទទួលបានលទ្ធផលស្ថានភាពលេខ IMEI ភ្លាមៗដើម្បីទទួលបានព័ត៌មាននិងមានសុវត្ថិភាពសូមពិនិត្យស្ថានភាពលេខ IMEI របស់អ្នកជាមួយប្រព័ន្ធ EIRS នៅថ្ងៃនេះ។